suas mãos. Senhor, senhor, tchau, pai. Tchau, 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 เรื่องไอ้ชกๆแล้วเรื่องไอ้มวยๆมวยๆมวยๆแผลพวกบ้องซั่นน่ะแล้วฟาร์มาซีนั่นนี่ให้แล้วแผลบ้องซั่นแต่ก็ต้องมวดทนออดบ่ทนถ้าโยก็ตะแป๊ดนั่นนี่ยังมีแต่ลูกทางพ่อแม่เด้ยังมีแต่ลูกทางติดตัวต่อบ้องๆก็ตะแป๊ดสําหรับถึงงดน่ะลูกเอ้ยลูกสิเอ้ยสิจ้ะก็เลยตะนั้นอันนี้คลั่งให้สวยเป็นคลวนแม่นอ๋อแท้เลยกัดนั่งหลาน Pharmacy, you can't even get that from on your mouth. ไอ้กาดอัดมือตะลุแม่ไอ้เมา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 ไอ้เม
ធ្ងន់ធ្ងរខ្លាំងហ្នឹងមិនស្មាំទុកគេអាលាខ្លាំងគាត់ទៅដល់ពេញខ្លួនពេញហើយអញអញបងបារម្ភបារម្ភអត់ទេបងអាលាខ្លាំងទៀតខ្លាំងត្រូវតែប៉ុណ្្នឹងតែខ្ញុំខ្លាចនឹងស្នាមហ្នឹងហើយខ្លាចវាតបាយអីទៅមិញហ្នឹងមិញហ្នឹងហូបឯងគាត់ហើយបងអញពីគាត់ស្លាប់មិនស្លាប់មិនហ៎ហ៎ហើយបងមានខំចង់វល់ដល់មានតែបងអីគឺចឹងខ្ញុំអាចជួយបានអញ្ចឹងហ៎ចាបងឯងតាមនេះបងអាចលាបបានលាបលាបមកលាបលាបលើហើយខ្ញុំសម្រាប់កាត់ខ້ອຍការលាបហើយសម្រាប់មីរោគជាទៅអុយអុយអីគេណាអំណាមកស្វិតណាបើវាជាខ្ញុំមិនទៀតទៅគ្រូមានលាបតែណាមួយអ្ហាអីបងអាចលាបអេរូស្កានេះទៀតទៅដែររបបបងស្រីគាត់ជាទៅដើម្បីសម្បត្តិសាក់ស្នាមអេរូស្កាប្រភេទសាក់ស្នាមទាំងអស់មិនថាតាលីអេបងមានរបួសដួលអីគឺដូចខ្ញុំមិញរបួសបេះដូងខ្ញុំអាចលាបនឹងបានទេអានឹងខាងក្នុងទេអាណាតែលាបហ្នឹងអញ្ចឹងមានតែថាឲ្យតែស្នាមរបួសមែនទេបងចាបងគ្រប់ប្រភេទអូចុះបើខ្ញុំមុតក្បិតមុតអីមុតក្បិតក៏បានប៉ុន្តែបន្ទាប់ពីបងជាមានន័យថារបួសបងបាត់ចិត្តវិញហើយអូអញ្ចឹងអាស្នាមឲ្យស្វាយបងឯងអីយកញ៉ាំអត់ស្វាយអីក៏បាត់ដែរចុះអាតបៅយូនេះនេះស្នាមខ្ញុំអានេះអីតបៅយូអីបាត់បាត់ទេចាបាត់បាត់អញ្ចឹងបាត់ទាំងអស់អាចលាបថ្ងៃ3ដងណាព្រឹកថ្ងៃល្ងាចថ្ងៃ3ដងហើយព្យាយាមប្រើវាឲ្យបានពាកទៅឲ្យជាប់គ្នាពេលបន្ទាប់ពី2អាទិត្យទៅបងនឹងឃើញលទ្ធផលដែរបងខ្លាំងស្អីមានលទ្ធានេះមានស្នាមអីហ្នឹងឡើងភ្លឺហើយរលោងជាងមុនណាអញ្ចឹងអត់ពីពោអីហើយអឺប្រកែតាចាតែដឹងតែត្រូវធ្វើមិនឲ្យទៀងមួយថ្ងៃ3ដង2អាទិត្យជាប់គ្នាជួយបងខ្លាំងអត់បានបងអត់ទេចឹងតែតតបន្តប្រើបានរហូតរហូតបើទៀងថាបងឃើញភ្លឺតែចង់លាបឲ្យស្អាតចែកមកអូខ្ញុំតតទៀតខ្ញុំដល់មកខ្ញុំមកមកក្រោយបាយទេមិនលេបទេលេបអីតើភ័យពេកគ្នាភ័យពេកក៏បន្ទោសអីបងព្រោះពេលបងស្រីលេបអាហ្នឹងហើយគាត់នឹងស្អាតវិញអូតែប៉ុណ្្នឹងនេះអត់ប៉ុណ្្នឹងនេះអត់ចាអីសិទ្ធិស្អីគេបងបងអីខ្ញុំផ្លិចជើងទៅលើខាងមុខផងណាចាចាចាខ្ញុំខ្នាក់គេរាល់ពេលបងឯងហ្នឹងទេហើយបងឯងបីខ្ញុំមកធ្វើស្អីធ្វើអីមនុស្សចឹងងក់អញ្ចឹងខ្ញុំបបរងមកមិនមកអីគេ